ឧត្តមសេនីយ៍តូសំសុនមេបញ្ជាការតំបន់ប្រតិបត្តិការសក្រមកំពង់ធំដាក់ប័ណ្ណបញ្ជាដល់យោធិនគ្រប់រូបត្រូវត្រៀមខ្លួនជានិច្ចក្នុងភារកិច្ចការពារបូរណភាពទឹកដីនិងការពារសុខសន្តិភាពជូនប្រជាជននៅព្រឹកថ្ងៃទី6 ខែឧសភាឆ្នាំ2026ឧត្តមសេនីយ៍តូសំសុនមេបញ្ជាការតំបន់ប្រតិបត្តិការសក្រមកំពង់ធំយុទ្ធភូមិភាគទី4បានដាក់ប័ណ្ណបញ្ជាដល់យោធិនគ្រប់រូបជំនួសឲ្យបញ្ជាការរដ្ឋាភិបាលតំបន់ប្រតិបត្តិការសក្រមកំពង់ធំត្រូវត្រៀមខ្លួនដូចជាស្រេចអនុវត្តតាមប័ណ្ណបញ្ជារបស់ថ្នាក់ដឹកនាំគ្រប់លំដាប់ថ្នាក់នៃកងយុទ្ធពលខេមរភូមិន្ទក្នុងភារកិច្ចការពារបូរណភាពទឹកដីនិងថែរក្សាការពារសុខសន្តិភាពជូនប្រជាជនកម្ពុជាដែលប័ណ្ណបញ្ជានេះត្រូវបានដាក់ចេញនិងរំលឹកបន្ថែមដល់យោធិនគ្រប់រូបក្នុងពិធីសំណេះសំណាលនិងពង្រឹងទូនាទីភារកិច្ចរបស់កងយុទ្ធពលខេមរភូមិន្ទនៅទីបញ្ជាការតំបន់ប្រតិបត្តិការសក្រមកំពង់ធំឧត្តមសេនីយ៍តូសំសុនក៏បានបញ្ជាក់បន្ថែមទៀតថានីតិហ៊ានរងនិងពលទាហានគ្រប់រូបត្រូវតែស្មោះត្រង់ដាច់ខាតចំពោះជាតិសាសនានិងព្រះមហាក្សត្រដោយត្រូវមានភក្ដីភាពចំពោះប្រជាជនបម្រើប្រជាជននិងការពាររាជរដ្ឋាភិបាលស្របច្បាប់ដែលប្រសូតចេញពីការបោះឆ្នោតនិងត្រូវជឿជាក់លើការដឹកនាំដ៏ត្រឹមត្រូវរបស់រាជរដ្ឋាភិបាលដែលដឹកនាំដោយសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានៅក្នុងឱកាសនេះផងដែរឧត្តមសេនីយ៍តូសំសុនមេបញ្ជាការតំបន់ប្រតិបត្តិការសក្រមកំពង់ធំក៏បានណែនាំនិងប្រគល់ភារកិច្ចដល់ថ្នាក់ដឹកនាំគ្រប់លំដាប់ថ្នាក់មេបញ្ជាការគ្រប់បណ្ដាកងឯកភាពជំនួសនិងយោធិនគ្រប់រូបត្រូវចូលរួមជាមួយសមាជិកជំនាញនិងអាជ្ញាធរដែនដីនៅគ្រប់លំដាប់ថ្នាក់ក្នុងការអនុវត្តនៅគោលនយោបាយភូមិឃុំមានសុវត្ថិភាពពិសេសត្រូវចូលរួមអនុវត្តឲ្យបានម៉ឺងម៉ាត់បំផុតនៅប័ណ្ណបញ្ជារបស់សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនិងថ្នាក់ដឹកនាំគ្រប់លំដាប់ថ្នាក់នៃកងយុទ្ធពលខេមរភូមិន្ទនិងគណៈបញ្ជាការឯកភាពរដ្ឋបាលខេត្តកំពង់ធំក្នុងកិច្ចសហការការពារទប់ស្កាត់និងបង្ក្រាបបទល្មើសធនធានធម្មជាតិឲ្យមានប្រសិទ្ធភាពនិងទទួលបានជោគជ័យដើម្បីថែរក្សាធនធានធម្មជាតិរបស់យើងសម្រាប់កូនចៅយើងនៅចំនួនក្រោយៗទៀតនៅក្នុងឱកាសនេះយោធិនគ្រប់រូបនៃបញ្ជាការរដ្ឋាភិបាលតំបន់ប្រតិបត្តិការសក្រមកំពង់ធំបានបដិញ្ញាចិត្តគោរពអនុវត្តតាមបទបញ្ជារបស់មេបញ្ជាការដែលបានដាក់ចេញឲ្យទទួលបានជោគជ័យនិងបដិញ្ញាចិត្តគោរពគាំទ្រទាំងស្រុងចំពោះការដឹកនាំប្រកបដោយគតិបណ្ឌិតរបស់សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានាងខ្ញុំឆាំឡាវងធ្វើសេចក្តីរាយការណ៍